តែទៀតកាត់ជើងក្រោមវាយលើសងវិញរបស់កីឡាករម៉ូរ៉ូកូយ៉ាស្រីផ្ទះពោះទឹកមួយរបស់យ៉ាស្រីអូមួយរបស់យ៉ាស្រីវាយឆ្វេងវាយអូយបាទចូលឆ្វេងម្ដាយរបស់បាទសវណ្ណឆ្វេងមួយទៀតរបស់ផលសវណ្ណបាទសងវិញបាទឆ្វេងរបស់យ៉ាស្រីទៀតធាក់ជើងក្រោមពីយ៉ាស្រីទាត់ឆ្វេងរបស់យ៉ាស្រីទាត់ស្ដាំពីផលសវណ្ណបាទសវណ្ណតេះតេះជើងក្រោមអូយកាប់កែងរបស់ បាទពេលវាយអត់មានអីបន្តិចដល់ពេលចាប់ចាប់ប្រកួតភ្លាមជើងត្រុតត្រុត បាទចាំមើលមកកែងនេះផុតនេះបាទចូលមួយទៀតពីផលសវណ្ណជាប់បាំងទៀតបាទទាត់ឆ្វេងពីបាទយ៉ាស្រីអូកន្លែងនេះបាទខ្ញុំថាបែកហើយតែអត់អីនេះ លោកស្រីនេះកញ្ញាជាមិត្តរីសូមស្វាគមន៍វត្តមានកីឡាករបង្គោលក្រហមដំរីប្លុកពីគៀនផលសោភ័ណ្ឌ អូរទេមកហើយផ្សាយចេញថាគុនខ្មែរមានតែមួយបីអស្ចារ្យពីគៀនសត្រូវចូលពីមុខស្មារតីមិនតស្លុតឈាមអ្នកប្រ បាទរីឯបង្គោលខៀវជាកីឡាករដែលមកពីម៉ូរ៉ូកូលោកលោកស្រីនេះកញ្ញាក៏សូមស្វាគមន៍យ៉ាសារ៉ាសាហ្វី បាទមិត្តភាពអូបាទខ្ពស់បាទដែលសុភ័ណ្ឌថាខ្ញុំបាញ់របស់បងប្អូនបាទច្រើនដែលគាត់ប្រកួតនៅទីនោះបាទហើយលឺដំណឹងអូបងប្អូនយើងថាមកទៀតហើយទឹកទី1 ម៉ូរ៉ូកូទឹកទី1 round 1 បាទទឹកទី1ផលសុភ័ណ្ឌបង្គោលក្រហមបង្គោលខៀវកីឡាករម៉ូរ៉ូកូទាត់លើកមួយរបស់កីឡាករម៉ូរ៉ូកូវាយចេញបាទឆ្វេងបាទពីផលសុភ័ណ្ឌបាទទាត់ជើងក្រោមរបស់ផលសុភ័ណ្ឌអាយ៉ាបងប្អូនយើងបោះប្រយ៉ងថាសុភ័ណ្ឌជើងក្រោមណែផ្ទះពោះទឹកមួយរបស់កីឡាករម៉ូរ៉ូកូទាត់ស្ដាំមួយនោះបាទធ្ងន់ធ្ងន់នោះបាទទាត់ឆ្វេងមួយទៀតរបស់កីឡាករម៉ូរ៉ូកូទាត់ជើងក្រោមសងមួយរបស់ផលសុភ័ណ្ឌបាទសុភ័ណ្ឌទាត់ជើងក្រោមមួយទៀតពីកីឡាករម៉ូរ៉ូកូទាត់ជើងក្រោមសងវិញទាត់សងដូចគ្នាពីកីឡាករម៉ូរ៉ូកូបាទសុភ័ណ្ឌទាត់មួយទៀតចាប់ជើងទាត់បាទកាត់វិញរបស់សុភ័ណ្ឌទាត់លើរបស់ផលសុភ័ណ្ឌបាទកីឡាករម៉ូរ៉ូកូធាក់ជើងក្រោមមួយអូលឿនរហ័សបាទអាយ៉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 ាទាត់ជើងក្រោមសងវិញពីកីឡាករម៉ូរ៉ូកូបាទទួដៃមួយទាត់លើពីកីឡាករម៉ូរ៉ូកូអាយ៉ាបាទទាត់ជើងក្រោមវិញពីផលសុភ័ណ្ឌថយផុតពីម៉ូរ៉ូកូបាទញាក់មួយបាទពីបាទយ៉ាស៊ីបាទទាត់មួយទៀតបាទពីកីឡាករបាទម៉ូរ៉ូកូអុយអុយបាទសងវិញរបស់ផលសុភ័ណ្ឌបាទបងប្អូនយើងគាត់កំពុងបោះប្រយ៉ងឲ្យផលសុភ័ណ្ឌបាទអ្នកបាត់តលៃនេះអាណាចូលដៃវិញរបស់កីឡាករម៉ូរ៉ូកូបាទយ៉ាស្រីបាទវាយសងរបស់ផលសុភ័ណ្ឌបាទវាយវាយស្ដាំមួយរបស់យ៉ាស្រីកីឡាករម៉ូរ៉ូកូបាទសុភ័ណ្ឌសុភ័ណ្ឌសុភ័ណ្ឌទាត់លើពីផលសុភ័ណ្ឌឆាផុតអូយ៉ាស្រីដាក់នោះមេចបាទមកជើងបាញ់បាញ់ណែទាត់ជើងក្រោមរបស់យ៉ាអាយ៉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 ាបាទសុភ័ណ្ឌតាមកាត់ជើងក្រោមមួយទៀតថយផុតពីយ៉ាស្រីទាត់បាទស្ដាំទាត់ស្ដាំសងវិញរបស់សុភ័ណ្ឌបាទសុភ័ណ្ឌនេះគឺជំនាញទាត់ជើងក្រោមហើយអតាទៀតបាទញាក់មួយពីយ៉ាស្រីកីឡាករម៉ូរ៉ូកូដើរចូលពីផលសុភ័ណ្ឌទៀតតែទៀតកាត់ជើងក្រោមវាយលើសងវិញរបស់កីឡាករម៉ូរ៉ូកូយ៉ាស្រីផ្ទះពោះទឹកមួយរបស់យ៉ាស្រីអូយបាទលឿនមកសម្រាប់កីឡាករម៉ូរ៉ូកូណែល្អលេងហើយអទាត់មួយទៀតចូលបាំងបាទពីយ៉ាស្រីកីឡាករម៉ូរ៉ូកូទាត់សងវិញរបស់ផលសុភ័ណ្ឌជើងក្រោមញាក់មួយទាត់ជើងក្រោមសងពីយ៉ាស្រីតែទៀតធាក់កាត់ផ្ដាច់មកខាងឆ្វេងបាទពីផលសុភ័ណ្ឌញាក់មួយពីផលសុភ័ណ្ឌផលសុភ័ណ្ឌចូលវាយលើបានស្ដាំមួយទៀតធាក់ច្រត់មួយពីសុភ័ណ្ឌ ចាប់ទឹកទី1 ទឹកទី And 1 now round 1 គេក្នុងប្រទេសកម្ពុជាណែទាត់ជើងក្រោមមួយបាទផ្ទះពោះទឹកមិនដៃផឹងបាទពេលយ៉ាស្រីកីឡាករម៉ូរ៉ូកូកាប់ជើងក្រោមទៀតសងវិញរបស់សុភ័ណ្ឌសុភ័ណ្ឌទាត់មួយទៀតថយផុតបាទទាត់សងវិញរបស់សុភ័ណ្ឌទាត់សងរបស់យ៉ាស្រីទាត់កាប់ជើងក្រោមមួយទៀតពីសុភ័ណ្ឌសុភ័ណ្ឌទាត់ទៀតយ៉ាស្រីបៃលើអូបាទបេះខាងស្ដាំនឹងមកចូលវិញគឺ ទឹកទី2 round 2 ទឹកទី2ទាត់ជើងក្រោមពីសុភ័ណ្ឌបាទយ៉ាស្រីថយបន្តិចទាត់លើមួយរបស់យ៉ាស្រីវាយឆ្វេងវាយអូយបាទចូលឆ្វេងម្ដាយរបស់បាទសុភ័ណ្ឌឆ្វេងមួយទៀតរបស់ផលសុភ័ណ្ឌបាទសងវិញបាទឆ្វេងរបស់យ៉ាស្រីទាត់ជើងក្រោមពីសុភ័ណ្ឌស្ដាំទាត់ជើងក្រោមសងវិញរបស់យ៉ាស្រីអាយ៉ាយ៉ាទាត់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌបាទចកឆ្វេងទាត់ឆ្វេងពីផលសុភ័ណ្ឌផុតទាត់ស្ដាំរបស់យ៉ាស្រីទាត់ស្ដាំទៀតរបស់យ៉ាស្រី អទាត់ជើងក្រោមទៀតរបស់ផលសុភ័ណ្ឌទាត់លើមួយរបស់យ៉ាស្រីទាត់អាយ៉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 ាបាទបាទទៅទៀតបាទសុភ័ណ្ឌវាយស្ដាំទាត់ឆ្វេងបាទទាត់ស្ដាំឆ្វេងមួយទៀតរបស់ផលសុភ័ណ្ឌទាត់លើមួយអូបាទចូលស្អាតដូចគ្នាបាទពីយ៉ាស្រីសុភ័ណ្ឌដើរចូលចូលទៀតពីសុភ័ណ្ឌយ៉ាក់មួយរបស់យ៉ាស្រីបាញ់ស្ដាំកាប់កែងរបស់បាទយ៉ាស្រីហត់បាត់ទាត់ជើងក្រោមពីសុភ័ណ្ឌទាត់សងរបស់យ៉ាស្រីត្រូវអវាយពុតទៅមួយរបស់សុភ័ណ្ឌបាទសុភ័ណ្ឌនៅតែព្យាយាមនៃការដើរចូលមួយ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 បាទតាមវិញក៏កាប់កែងកែងសងវិញរបស់យ៉ាស្រីដូចគ្នាបាទបែកឡើយបាទសម្រាប់អ្នកទាំងពីរបាទលោកគ្រូពេទ្យត្រៀមបាទចូលស្ដាំទាត់ឆ្វេងពីផលសុភ័ណ្ឌទាត់លើរបស់យ៉ាស្រីបាយពុតទៅមួយរបស់សុភ័ណ្ឌអបាទយ៉ាស្រីអត់ញញើតសុភ័ណ្ឌបាទសុភ័ណ្ឌទាត់ជើងក្រោមទៀតផតទាត់សងវិញឆ្វេងរបស់យ៉ាស្រីយ៉ាស្រីបាទបាច់ស្ដាំតែចេញអត់រួចបាទអាវុធដកចេញហើយដាក់ចូលស្រោមវិញទាត់បាទឆ្វេងមួយទៀតសុភ័ណ្ឌគៀងមកជ្រុងមកខាងទាត់ស្ដាំរបស់យ៉ាស្រីស្ដាំទៀតរបស់យ៉ាស្រីទាត់សងវិញស្ដាំរបស់ផលសុភ័ណ្ឌបាយពោះទឹកមួយរបស់យ៉ាស្រីទាត់ឆ្វេងពីផលសុភ័ណ្ឌផុតតើហើយអាយ៉ាបោះកែងមួយអូបាទស្រាវបាទប៊ីបាទឆ្វេងពីផលសុភ័ណ្ឌទៀតអសុភ័ណ្ឌញាក់ញាក់ចេញបាយពោះទឹកទាត់មួយទៀតទាត់សងវិញរបស់យ៉ាស្រីបាទចូលទៀតបាយឆ្វេងថែមស្ដាំរបស់យ៉ាស្រីកីឡាករម៉ូរ៉ូកូញាក់ពីកីឡាករម៉ូរ៉ូកូបាទផ្ទះឆ្វេងម្ដាយពីផលសុភ័ណ្ឌវាយឆ្វេងថែមទាត់សងវិញពីម៉ូរ៉ូកូបាទចប់ទីបញ្ជន8ទឹកដីសង្កាត់ព្រៃសលិចរាជធានីភ្នំពេញបាទនាំបញ្ជូនដោយ work បាទពេលចាប់ไปកម្លាំង work ជាអ្នកគ្រប់គ្រងគ្រឿងបែបដំបូងគេក្នុងប្រទេសកម្ពុជាទាត់មួយរបស់កីឡាករម៉ូរ៉ូកូទាត់សងវិញរបស់ផលសុភ័ណ្ឌសុភ័ណ្ឌបៃពួរទឹកម៉ូរ៉ូកូបាទចាស់ស្រីបៃលើកាប់កែងរបស់សុភ័ណ្ឌជាប់បាំងនេះបៃចូលដើមទ្រូងម្ដាយពីសុភ័ណ្ឌទាត់ចេញរបស់ ចេញក្រៅ second out ម៉ារ៉ូកូទឹកទី3ជាតិទឹកប្រៃព្រាត់ final round បាទចូលដល់ការប្រកួតជាបន្តទៀតតែផ្ដាច់ព្រាត់ហើយហើយក៏ជាគូឯកចុងក្រោយដែរសម្រាប់ចំណងដៃបងប្អូននៅសង្កាត់ព្រៃសលិចបាទទាត់ជាក្រោមរបស់សុភ័ណ្ឌបៃពុតទឹកឆ្វេងពីផលសុភ័ណ្ឌបាទទាត់មកផុតទាត់មកជាប់បាំងទៀតបាទពីបាទយ៉ាស្រីបាទញាក់ពីផលសុភ័ណ្ឌដើរចូលទាត់ជាក្រោមពីយ៉ាស្រីកីឡាករម៉ូរ៉ូកូទាត់មកជាប់បាំងទៀតអទាត់សងពីផលសុភ័ណ្ឌឡើងក្រហមជើងអស់ហើយបាទទាត់ពីផលសុភ័ណ្ឌទៅជើងទៀតសុភ័ណ្ឌដើរចូលទៀតធាក់មកទាត់អូបាទជាប់ផ្លូវហើយបាទសម្រាប់យ៉ាស្រីទាត់ស្ដាំចាប់ជើងជាប់ដូចគ្នាញាក់ពីយ៉ាស្រីកីឡាករម៉ូរ៉ូកូទាត់កាប់ជើងក្រោមទៀតរបស់ផលសុភ័ណ្ឌអីយ៉ាសុភ័ណ្ឌវាយស្ដាំទាត់ឆ្វេងទាត់ស្ដាំសងវិញរបស់យ៉ាស្រីទៅទៀតធាក់ជើងក្រោមពីយ៉ាស្រីទាត់ឆ្វេងរបស់យ៉ាស្រីទាត់ស្ដាំពីផលសុភ័ណ្ឌបាទសុភ័ណ្ឌតេះតេះជើងក្រោមអូយកាប់កែងរបស់ផលសុភ័ណ្ឌផុតបាទទៀតទាត់ជើងក្រោមទៀតបាទពីសុភ័ណ្ឌសុភ័ណ្ឌទាត់ជើងក្រោមទៀតបាទយ៉ាស្រីអត់អីទេវាយស្ដាំរបស់ផលសុភ័ណ្ឌទៀតទាត់ជើងក្រោមបាទពីយ៉ាស្រីតេះតេះបាញ់ពួតទឹកមួយរបស់យ៉ាស្រីបាទតែទៀតអញាក់ទាត់មួយឆ្វេងបាទល្អមែនទេរបស់ផលសុភ័ណ្ឌទាត់លើពីយ៉ាស្រីវិញសុភ័ណ្ឌថយផុតវាយបាទស្ដាំម្ដាយទៀតពីផលសុភ័ណ្ឌទាត់ឆ្វេងពីយ៉ាស្រីសុភ័ណ្ឌផ្ដាច់បានអត់ទេអត់ទេយ៉ាស្រីទាត់អូពីកញ្ចឹងកអូយ៉ាស្រីញាក់មកវិញបាទចូលវិញសុភ័ណ្ឌថយវិញបោះកែងរបស់យ៉ាស្រីចូលមួយបាត់ហើយអូយបាទអមិនមិនអត់បែកទេបាទសុភ័ណ្ឌអត់ទាន់អីទេនេះឆ្វេងទៀតថែមស្ដាំទៀតរបស់យ៉ាស្រីទាត់ស្ដាំទៀតរបស់យ៉ាស្រីបែកចេញឆ្វេងសុភ័ណ្ឌបែកពួតទឹកទៀតទាត់ឆ្វេងបោះកែងស្អាតរបស់ផលសុភ័ណ្ឌអត់បែកដែរអេបាទស្វិតដូចគ្នាទាត់មួយទៀតបាទស្ដាំពីយ៉ាស្រីកាប់កែងជាប់បាំងបាទពីផលសុភ័ណ្ឌចប់ ទឹកទី3 ទី finish បាទវាយអត់មានអីបន្តិច ដល់ពេល នេះ ចាប់ចាប់ប្រកួតភ្លាមជើងត្រួតត្រួត បាទចាំមើលមកកៃនេះផុតនេះបាទចូលមួយទៀតពីផលសវណ្ណជាប់បាំងទៀតបាទទាត់ឆ្វេងពីបាយ៉ាស្រីងអូកន្លែងនេះបាទខ្ញុំថាបែកហើយតែអត់អីនេះចូលមកកៃលទ្ធផលខ្ញុំបាទក៏សូមប្រកួតទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលក្រហមផលសុភនកម្ពុជាឈ្នះកីឡាករបង្គោលខៀវមកពីប្រទេសម៉ូរ៉ូកូដោយពិតឌូ បាទអបអរសាទរកីឡាករនៃប្រទេសជាតិកម្ពុជាដំរីភ្លឹកពិឃាតផលសោភ័